ពីព្រោះប្រិមត្តដែលនិយមតាមដានស្ដាប់ព្រមមានឆានែលនិងផ្សេងៗតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាតែនិយមបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាសម្ដេចសរខេងបានឲ្យលោកនិតសាវឿននិងបើលោកអភិបាលខេត្តកំពង់ធំពិនិត្យលើរឿងនេះហើយលោកថារឿងលោកអុកកុសលមិនមែនជារឿងថ្មីទេបងប្អូនជាទីគោរពរាប់អាន របស់លោកឧត្តមសេនីយ៍តូអុកកុសលស្នងការនគរបាលខេត្តកំពង់ធំពិនិត្យមើលករណីលោកឧត្តមសេនីយ៍តូអុកកុសលស្នងការនគរបាលខេត្តដែលមានការចោទប្រកាន់បាទដែលសម្ដេចកាលាហោមសោកេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានមានប្រសាសន៍បាទប្រាប់អ្នកសារព័ត៌មាននៅព្រឹកថ្ងៃទី11ខែសីហាឆ្នាំ2021នេះថាករណីចោទប្រកាន់របស់លោកបាទរបស់លោកឧត្តមសេនីយ៍តូអុកកុសលស្នងការនគរបាលខេត្តកំពង់ធំគឺជារឿងចាស់យូរមកហើយប៉ុន្តែ
ដោយរងចាំពិនិត្យមុនសិនបាទសូមបញ្ជាក់ថានៅពេលថ្មីថ្មីនេះបាទមានពាក្យបណ្ដឹងសូមអន្តរាគមន៍ពីសំណាក់កលាហុំសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបាទដោយចោះប្រកាសលោកឧត្តមសេនីយ៍បាទតួអូកូសលស្នងការនគរបាលខេត្តកំពង់ធំពីបទបៀតបៀនគេខ្មាស់និង បាទការធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់មន្ត្រីនគរបាលជាស្ត្រីដែលគាត់សរសេរលិខិតយ៉ាងវែងអន្លាយបាទដែលនិយាយអំពីបាទលោកស្នងការរូបនេះបៀតបៀនគេខ្មាស់បាទមិនត្រឹមតែប៉ុណ្ណោះបាទបញ្ជាឲ្យស្នងការបាទសុំទោសបញ្ជាឲ្យនគរបាលដែលជាស្ត្រីបាទ ធ្វើអ្វីបាទដែលប៉ះពាល់ជាមួយនឹងផ្លូវភេទរបស់ខ្លួនតែស្រែកតែអំពើចិត្តហើយបញ្ហានេះបាទគឺបានកើតឡើងតាំងពីឆ្នាំ2018អូបន្លាយដល់ឆ្នាំ2019បាទនឹងឆ្នាំ2020នេះបាទទើបឯកសារទាំងអស់នេះធ្វើការបែកធ្លាយហើយបាទនគរបាលដែលជាស្ត្រីគាត់ក៏បានធ្វើការបំភ្លឺនៅពេលថ្មីថ្មីនេះផងដែរបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមSubscribe និងLike ខ្ញុំបាទសូមអរគុណនិងសូម